យើងមើលលំហាត់ទី7បន្តទៀតគេមាន4ចំណុច A B C និង D រៀបចំលំដាប់នៅលើបន្ទាត់ដោយយើងហៅថា Prism នៃ Octopus-Scans ដោយដឹងថា A B C D ស្មើនឹង3សង់ទីម៉ែត្រ B C ស្មើនឹង5សង់ទីម៉ែត្រប្រៀបធៀបនឹងអង្កត់ A B C តអនុវត្ត answer ទាំងអស់គ្នាតយើងឧទាហរណ៍មួយឧទាហរណ៍គេមានឧទាហរណ៍តែគេឲ្យយើងដៅ4ចំណុចដៅ4ចំណុចមើលដៅមិនយើចឹងយើងស្គាល់ដៅ4ចំណុច1 2 3 4ដៅចំណុចមាន A B C និង D ចឹងយើងដៅមកអញ្ចឹងយើងទាញរូបមន្តនៃបញ្ចេញសន្ទុះ radical យើងមកអញ្ចឹងអ្នកគ្នាអាចប្រើរូបមន្ត D+2 ក៏បានដែរអញ្ចឹងយើងបាន A បញ្ចេញសន្ទុះនៃ D+2 B លើ C ដូចជាស្បៃគុណ x ស្មើជាមួយនឹង x ដក b បូក d ចែកជាមួយនឹង a យើងចែកមើលអញ្ចឹង b បូក b ស្មើ d d ចែក a ស្មើនឹង a plus តោះយើងបាន a plus អញ្ចឹង a plus គឺ a កាក់បាត a កាក់បាតនេះដាក់ a កាក់បាតមកអូខេអញ្ចឹងយើងតលំហាត់ទី8យើងតទៀតឥឡូវយើងមើលលំហាត់ទី8គេមានអង្កត់ A B C D និង E fast ជាបន្ទាត់ x និង y មួយដែលសង់នៃ Ampri NOCD ដកនឹង A B និងអង្កត់ផ្ចិត P គុយស្មើនឹង C D A B យើងសង្កេតទៅមើលយ៉ាងដូចនេះនេះគឺជាអង្កត់ P គុយតែយើងមានលក្ខណៈធ្វើដំណេចទៅអ្នកនេះអានស្អានប្រធានចំណុចដែលគេសរសេរនេះទៅយើងគិតថាប្រធានចំណុចនេះគឺវែងប៉ុន្តែបើខ្ញុំបកស្រាយអ្នកនរគ្នាគឺខ្លីទេតាមបកស្រាយខ្លីមួយរបៀបដោះគន្លឹះនៃកន្សោមពីគណិតយើងមិនទៅយើងទៅដកទាំងអស់គ្នាឥឡូវឧទាហរណ៍អ្នកនរគ្នាមួយឧទាហរណ៍ដូចខ្មៅអ្នកនរគ្នាចុះឧទាហរណ៍គេថាមានអង្កត់ A B C D E fast x និង y Ampri N C D A B និង P គុយ C D A B សង្កត់ទៅលើ P គុយអញ្ចឹងយើងសង្កេតមើលអញ្ចឹងនៅខខ្ញុំចាប់គូនៃព្រឹត្តិការណ៍អាច1ខ្ញុំចាប់គូនៃព្រឹត្តិការណ៍អាច1 C D នៃព្រឹត្តិការណ៍អាច C D នៃព្រឹត្តិការណ៍អាច E fast នៃព្រឹត្តិការណ៍មិនអាចអញ្ចឹងយើងអាចបោះវាម្ដងមើលអស់បោះកាលនេះបោះវាទៅយើងបានអីគេវិញយើងបាន P គុយយើងបានគុយមក P វិញអញ្ចឹងយើងបោះ CD យើងបាន D មក C វិញអញ្ចឹងនេះជាចម្លើយយើងដែលបាន CD មកវិញអញ្ចឹងចម្លើយយើងដែលគេសរសេរវិញអនឡាញថាយើងកណនាទៅលើសង្កេត P គុយហ្នឹងគឺបានដោយបញ្ចេញសន្ទុះ radical ចែកជាមួយនឹង P គុយបាន DC អញ្ចឹងនេះគឺរបៀបដោះស្រាយយឺតអញ្ចឹងមានន័យថាយើងសាកគិតក្នុងខ្លួនយើងទៅថាការរស់នៅព្រឹត្តិការណ៍អាចនិងព្រឹត្តិការណ៍មិនអាចមានលក្ខណៈបំផុសទៅលើកិច្ចព្រឹត្តិការណ៍នឹងអាចអញ្ចឹងយើងអាចយកករណីស្របនិងករណីមិនស្របអញ្ចឹងមេរៀននឹងឆ្លប់រៀនហើយគឺខ្ញុំអត់បញ្យល់អ្នកគ្នាច្រើនទេតែយើងមើលចំណុចទី9យើងបន្តទៀតយើងមើលមជុលដេ1មានប្រវែងស្មើនឹង35មីលីម៉ែត្រគេមានសំណួរកនិងសំណួរខសួរទៅលើយើងបើខ្សែលូបមានប្រវែង 52.50 ម៉ែត្រអ្នកគ្នាគិតជាមកទេតា52ម៉ែត្រកន្លះតាមមកចូលបានប្រមាណដើមអញ្ចឹងគេគិតជាដែកណាខ្សែលូសយើងហ្នឹងចុះគេសួរថាចេះបើ 20% នៃប្រវែងមួយខូតនៅពេលផលិតរកចំនួនមកចូលដែលនៅធ្វើបានឬក៏ដែលនៅសល់អញ្ចឹងដើម្បីរកដែលនៅសល់តែយើងត្រូវធ្វើម៉េចហើយបាទអត់មានប្រវត្តិទេអ្នកគ្នាគ្រាន់តែយកអានេះមីលីម៉ែត្រហ្នឹងគុណម៉ែត្រយើងធម្មតាទៅគ្រាន់តែគ្នាបដូរសិនតាពីមីលីម៉ែត្រហ្នឹងបដូរទៅព្យាមនឹងសិនខុសនេះមិនដាច់អត់ទៅគឺយើងដូរ Prism សិនអញ្ចឹងយើងកណនាទៅលើ ellipse បែបនេះគឺយើងត្រូវកណនាជាមួយនឹងប្រភេទកម្ពីឆ្លាស់ដូចគ្នាតែមួយព្យាមនិងមួយសិនមានលក្ខណៈមិនដាច់តែគ្នាទៅបកស្រាយជាមួយស្រូវកង់ទាំងអស់គ្នាតោះឲ្យលោហលើកតាធំឧទាហរណ៍នៅលើកតាធំយើងឧទាហរណ៍គេមាន35មីលីម៉ែត្រហើយជាមួយនឹង52
sorry 52.50 ម៉ែត្រchứ dân côn mà châu kia mà chẳng được biết côn lươn mặt côn hàm đồng tế dân côn mà chẳng pram côn pram hay pram côn pram hay pram bay pi đóng của mũi khá chi mili mét nhưng mà vài mm từ xiêm đi có săn dương nắng nhưng thời chừng mấy chạy trong mũi một bọn chạy một bọn dương cơ đi mong với bạn hà pram học cốt khá chi mát cả đâyนี่คือจำลาวอยู่แกะนี้ใครจะยังคำไหนเอาขึ้นนั่งอยู่โอเคเจ้าอย่าไปโยนเชิญเต้ภาษาแต่นั้นจะครอบเพียง5 สกอมปีเมตรมิลลิเมตรซนติเมตรให้ตามเมตรได้กรัมเมตรในจำนวนนั้นได้กิโลเมตรในจำนวนนั้นได้กิโลกรัมเมตรจำนวนนั้นได้กิโลเมตรได้กาลิเมตรคืออย่างมันจากxa hay rồiคือเป็นเมรีนที่ประมาณอย่างนั้นเมรีนที่ประมาณปีได้สกอร์นำเพียร้อยนั้นตำไรในได้กระไรที่ม้วนเป็นม้วนหยัดokต่อติดយើងបកស្រាយលំហាត់ទី10ខ្យល់មួយធ្លាក់ចូលក្នុងអណ្ដូងជម្រៅ8ម៉ែត្រនាពេលព្រឹកនៅយប់មួយវាឡើងបានកម្ពស់4ម៉ែត្រហើយនៅពេលល្ងាចវាចុះបាន2ម៉ែត្រវិញតើប៉ុន្មានថ្ងៃទើបខ្យល់វាឡើងបានអណ្ដូងមកលើអណ្ដូងវិញនេះគឺជាចំណេះដឹងមួយដែលលើកជាកំណាព្យតែយើងដឹងថាផ្ទៃសរុបនៃម៉ែត្រដែលយើងខ្យល់វាឡើងយើងដឹងប្រហែលអត់អញ្ចឹងអត់មានបាត់អ្នកគ្នាតើយកប្រវែងនៃព្យាមបូកនឹងប្រវែង shin យើងគិតជា ellipse ទៅឃើញមែនបាទ12ថែម2 14ដក12ចោលទៅវាធ្លាក់ចឹងសល់12អញ្ចឹង12បើយើងគិតថ្ងៃទៅវាប្រហែលបាទគឺ2ថ្ងៃទៀតមានន័យថា2ថ្ងៃទៀតទើបខ្យល់អាចវាឡើងបានហើយមានប្រវែងដល់12ម៉ែត្រឯណោះបាទអញ្ចឹងនេះគឺជាចំណេះដឹងមួយដែលងាយស្រួលបាទឥឡូវយើងមើលលំហាត់ទី11បន្តទៀតលំហាត់ទី11សុខាដាំមានចំនួន6ជួរក្នុងមួយជួរ4ដាំតើសុខាត្រូវដាំបានប្រមាណដើម្បីឲ្យមាន10ចូលគូសប្លង់ដោយចំណុចខាងក្រោមអញ្ចឹងអ្នកគ្នាគូសប្លង់ក៏បានកណនីធម្មតាក៏បានដែរប៉ុន្តែបើវត្ថុបំណងគេចង់បានអីអ្នកគ្នាធ្វើតាមវត្ថុបំណងគេចង់បានចោះអញ្ចឹងដោយសារតែខ្ញុំអត់គូសឲ្យអ្នកទាំងអស់គ្នាទេគឺខ្ញុំធ្វើកម្មវិធីលឿនហើយចំណងចេញដូចគ្នាទេបាទអញ្ចឹងដើម្បីឲ្យដឹងថាគូសប្លង់ទៅលើប្លង់តេដែលគិតជាផ្ទៃរាបតែយើងគូសប្លង់តេនៃ ellipse មិនទៅយើងស្គាល់តម្លៃនៃស្រូវកង់សិនតោះឧទាហរណ៍យើងមានគេនិយាយអំពីមាន6ជួរអញ្ចឹងមាន6ជួរដែលមាន10ហើយនឹង4អញ្ចឹងមាន6ជួរដែលមាន10និង4អញ្ចឹងលើអថេ3ហ្នឹងគឺយើងធ្វើម៉េចបាទយើងគុណចូលគ្នាចាំយើងចែក3យើងគុណ60និង4បាទ240ចែក3បាទគឺបាន80អញ្ចឹងខ្លងតែដែលខ្ញុំគិតជាម៉ែត្រដឺក្រេទី1គឺបាន80ម៉ែត្រការ៉េជាសមីការដឺក្រេទី1បាទអញ្ចឹងនេះជាចម្លើយរបស់យើងអញ្ចឹងលំហាត់យើងបានបកស្រាយអស់ហើយគឺយើងបានបកស្រាយពីឯកសារទី1រហូតដល់ឯកសារទី11អញ្ចឹងខ្ញុំសូមអរគុណអ្នកនរគ្នាមែនតើដែលបានចំណាយពេលវេលា10នាទីប្រាក់មកមើលវីដេអូដែលខ្ញុំបញ្យល់អ្នកនរគ្នាអញ្ចឹងខ្ញុំនឹងបន្តការវាស់មេរៀនទី13វាស់មុំនឹងបញ្យល់អ្នកគ្នាអំពីវត្ថុបំណងទៀតបាទ